នេះជាកម្មវិធីផ្សាយវិទ្យុអាស៊ីសេរីនេះជាកម្មវិធីផ្សាយរបស់វិទ្យុអាស៊ីសេរីជាភាសាខ្មែរវិទ្យុអាស៊ីសេរីសូមស្វាគមន៍លោកអ្នកនាងទាំងអស់ពីរដ្ឋធានីវ៉ាស៊ីនតោននៃសហរដ្ឋអាមេរិក ចំណែកខ្ញុំខែសុនងសូមជម្រាបសួរលោកលានាងប្រិមមអ្នកស្ដាប់វិទ្យុអាស៊ីសេរីជាទីមេត្រីយើងខ្ញុំសូមជូនកម្មវិធីផ្សាយសម្រាប់យប់ថ្ងៃពុធ5កើតខែមិថុនាឆ្នាំពុះអត្តសកពុទ្ធសករាជ2560ដែលត្រូវនឹងថ្ងៃទី1ខែកុម្ភៈគ្រិស្តសករាជ2017ចាជាដំបូងនេះសូមអញ្ជើញលោកលានាងស្ដាប់ព័ត៌មានប្រចាំថ្ងៃ នៅពីភាកថាលោកនាយករដ្ឋមន្ត្រីហ៊ុនសែនប្រឆាំងរដ្ឋធម្មនុញ្ញដែលមិនអនុញ្ញាតឲ្យរដ្ឋមន្ត្រីបីរូបទៅឆ្លើយបំភ្លឺនៅរដ្ឋសភាក្រុមប្រឹក្សាធម្មនុញ្ញសម្រាប់ច្រានចោលបណ្ដឹងគណៈបកសង្គ្រោះជាតិដោយបិទផ្លូវតវ៉ាករណីមានឈ្មោះជនជាតិវៀតណាមក្នុងបញ្ជីឈ្មោះបោះឆ្នោតតែជាបន្តទៅនេះនាងខ្ញុំខែសុនងសូមជូនព័ត៌មានទាំងនេះពុស្ដា លោកនាយករដ្ឋមន្ត្រីហ៊ុនសែនប្រកាសថាលោកមិនអនុញ្ញាតឲ្យរដ្ឋមន្ត្រីបីរូបគឺរដ្ឋមន្ត្រីក្រសួងការពារជាតិរដ្ឋមន្ត្រីក្រសួងកសិកម្មនិងរដ្ឋមន្ត្រីក្រសួងការងារនិងបណ្ដុះបណ្ដាលវិជ្ជាជីវៈទៅឆ្លើយបំភ្លឺតាមការកោះហៅរបស់គណៈបកប្រឆាំងឡើយការមិនអនុញ្ញាតនេះដោយលោកលើកហេតុផលថាគណៈបកប្រឆាំងមិនបានចូលប្រជុំសភាកាលពីថ្ងៃទី31មករាម្សិលមិញដោយលោកចាត់ទុកថាជារឿងខុសច្បាប់ចាប់ផ្ទុយទ
ស្រីហ៊ុនសែនមានសេចក្តីរាយការណ៍ព័ត៌មាននេះនៅវិភាគលើកឡើងថាលោកនាយករដ្ឋមន្ត្រីហ៊ុនសែនកំពុងរំលោភរដ្ឋធម្មនុញ្ញនិងបទបញ្ជាផ្ទៃក្នុងរដ្ឋសភាចំពោះការមិនអនុញ្ញាតរដ្ឋមន្ត្រីរបស់ខ្លួនបីរូបទៅបំភ្លឺនៅរដ្ឋសភាតាមការកោះហៅរបស់គណៈបកប្រឆាំងនោះនៅវិភាគឯករាជ្យលោកបណ្ឌិតឡាយម៉ុងហៃមានប្រសាសន៍ថាមេត្រាការិយាសម្ព្រមួយនៃរដ្ឋធម្មនុញ្ញនិងបទបញ្ជាផ្ទៃក្នុ
ប្រជាធិបតេយ្យនិងការដឹកនាំស្ថាប័នរបស់ខ្លួនលោកបញ្ជាក់ថាការហាមប្រាមនេះជារឿងខុសច្បាប់ การเลือกหลังระบบในวิพีนี้ถือหลังเพลียมเพลียมกลายเป็นโลนิยรมันไตรฮอนไซน์บานออยซาพอร์เมียนเฟรนิวดังในท้ายที่มวยกบเพียธาลูกมินอาณาญาตออยรมันไตรใบรูปโจลเตมพลืนนสเพียตามก้าก็หายระบบคณะปะสังครูจิตนกตีโปรปะประชังมันบ้านกรบฉบับหนึ่งมันโจลประจมสเพีย การบรรจงประเด็นการระบอบโลนิยรมันไตรฮอนไซน์นี้จะการชะลอยตอบต่อหนึ่งคณะปะสังครูจิตดับบ้านประกาศขนมเสนอสัตว์ซาฟอร์เมียนการปิดไงตีสามสมุยเมกราท้าดำนางเรียกคณะปะประชังหนึ่งก็หายรมันไตรใบรูปมักสูน้อมในรัสเพียคือมีลูกตีบังรมันไตรกระทรวงการปีจิตลูกเวงสะค้นรมันไตรกระทรวงการศึกษาหนึ่งลูกอัศสมเหงรมันไตรกระทรวงการเงี้ยหนึ่งมันดอมบรรดาวิจิตรเวียคณะปะประชังบ้านประกาศหำปีกาก็หายรมันไตรมือจำนวนมักสูน้อมนี้ ในคดีลูกหุ่นสายหนึ่งกำลังเรียกคณะปะประยุทธ์กรรมปีจีนอัตเตียตกลุ่มป้องประชุมทัวร์บริษัทนักการบัตรมีเจียไตรขนมสเพียประกาศสายสัมปรมใบทำไมใบหลบเจ้าตัวในตีหลบกรรมศรัทธาเจียประเทศกรมเพียติกหนึ่งตัวในตีหลบซอลเข่งเจียประเทศกรมเพียจารณรัศพีในขนมไก่ประชุมนู้ลูกหุ่นสายทานแจงประกาศจงรบออกตีสนาการคณะปะสังครุจิต หนึ่งครอบสมบัติระบอบหลุดซ้ำแรงสีแทนเพียรพองในเป้ลูกชนะกระไดหลุดซ้ำแรงสีหนึ่งเมียนซากรอมเจียสทาปอนุประทะทอมโนยมีตราการสัพพมุ่ยจ่ายถ่าดำนางเรียมินสดดาสมโนดอรีตถาพิบาลสมโนจึงนิทรายสเซจิลิเลอซอประกอลจูนตามมารยาประเทศรัสเซียจำไล่ไอทเวลางดารามันไตรมือรูปริชานรูปบาปัญหาเปียปอนดอลนโยบายตูเตอร์ระบอบรัฐาพิบาลนโยดารามันไตรไรชลายตัวโคลน จำไล่ระบอบรัฐมนตรีหรือนายกรัฐมนตรีไอทเวอร์ได้ตัวมอดหรือซอเซจิเลเลอซอจำไล่กระทเวลางขนมเยะไปพรำปีทั้งไงบนโต๊ะปีบานตัวสมนูประเทศกรมดำนางรีคณะปะสังครูเจียดลูกสันชัยมีนประสาทากรมดำนางรีคณะปะประชังหนึ่งดาลิขัดก่อหายรัฐมนตรีจากใบรูปนี้ในจ้องสัปดาห์กลอยลูกมันเจียธาลูกมันจวนจือธาลูกหุ่นแสนห้ามมันเอารัฐมนตรีระบอบโลกใจฉลาดบ่มพลืนรัฐสภีนุตีลูกสันชัยจ้องเคยลิขัดเจียเลเลอซอ Và sân chí lô hôn xa mình ăn nhạc ở rộng trời để chạy bóng phí nơi rộng sắp hiếm mẹ nụ. Điều xuống đoàn thịt
លោកសំឆៃបន្ថែមថាសំណួរសំខាន់មួយចំនួនដល់គណៈបក្សសង្គ្រោះជាតិនិងក៏ហៅរដ្ឋមន្ត្រីមុខសួរនាំនោះគឺមានបញ្ហាកសិកម្មដល់កសិករកំពុងជួបប្រទះនឹងការកែតម្រង់របស់ក្រសួងកសិកម្មការសួរនាំអំពីការការពារកម្មករនិងការផ្ដល់ទឹកដីដល់កម្មករជាដើមចំពោះក្រសួងការពារជាតិវិញនិងសួរនាំអំពីនតិវិធីដំឡើងឋានន្តរស័ក្តិធ្វើដោយម្ដេចខ្លះគណៈបក្សប្រឆាំងក៏នឹងសួរនាំរដ្ឋមន្ត្រីក្រសួងការពារជាតិ លោកទៀបាញ់ពាក់ព័ន្ធនឹងការដំឡើងឋានន្តរស័ក្តិដល់អង្គរៈរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនចំនួន3នាក់ដែលធ្លាប់វាតំណាងរាស្ត្ររបស់គណៈបក្សប្រឆាំងឲ្យរងរបួសធ្ងន់ធ្ងរដល់អ្នកទាំង3នាក់នោះទើបចេញពីគុកស្ថិតនៅក្នុងការព្យួរទោសសាកល្បងនៅឡើយខ្ញុំទីនសាការីយ៉ាអាស៊ីសេរីពីរាជធានីភ្នំពេញ ចៅលោករនាងស្ដាប់ជាទីមេត្រីក្រុមប្រឹក្សាធម្មនុញ្ញសម្រាប់ច្រានចោលនិងបិទផ្លូវតវ៉ាលើបណ្ដឹងរបស់គណៈបក្សសង្គ្រោះជាតិដែលសុំលុបឈ្មោះជនជាតិវៀតណាមចំនួន14នាក់ចេញពីបញ្ជីចុះឈ្មោះបោះឆ្នោតថ្មីឆ្នាំ2016ចៅលោករ៉ាន់សំណាងរាយការណ៍អំពីរឿងនេះ សេចក្តីសម្រាប់នេះធ្វើឡើងបន្ទាប់ពីក្រុមប្រឹក្សាធម្មនុញ្ញបើកសាវនាការអរិយៈពេលមួយព្រឹកនៅថ្ងៃទី1ខែកុម្ភៈដោយយកបីសំណុំរឿងមកជំនុំជម្រះ សំណុំរឿងទាំងបីនេះមានមកពីខេត្តកំពង់ស្ពឺមានពីសំណុំរឿងដែលមានឈ្មោះជនជាតិវៀតណាម4នាក់និងមួយសំណុំរឿងទៀតពីសង្កាត់ចោមចៅរាជធានីភ្នំពេញមានឈ្មោះជនជាតិវៀតណាម10នាក់ប្រធានក្រុមប្រឹក្សាធម្មនុញ្ញលោកអំឈុនលឹមសម្រាប់តម្កល់ទុកសេចក្តីសម្រេចរបស់កជបទុកជាបានការទាំងមូលនិងយល់ឃើញថាការប្តឹងជំទាស់លើសេចក្តីសម្រេចរបស់កជបពីគណៈបក្សសង្គ្រោះជាតិស្នើសុំលុបឈ្មោះជនបរទេសនោះ ពុំមានឯកសារឬភស្តុតាងជាលិលាអសរដែលអាចឲ្យក្រុមប្រឹក្សាធម្មនុញ្ញបដិសេធសេចក្តីសម្រេចរបស់កជបបានឡើយហើយការបញ្ជាអំពីធាតុពិតនៃអត្តសញ្ញាណរបស់បុគ្គលណាម្នាក់មិនមែនជាសមត្ថកិច្ចរបស់ក្រុមប្រឹក្សាធម្មនុញ្ញនោះទេជនជាតិវៀតណាមនៅក្រុមប្រឹក្សាធម្មនុញ្ញលើកមកចំនួនជំរះនេះមានពីរនាក់កាន់អត្តសញ្ញាណប័ណ្ណប្រភេទចាស់ហើយ12នាក់ទៀតមានអត្តសញ្ញាណប័ណ្ណប្រភេទថ្មី ភ្នាក់ងារគណៈបក្សសង្គ្រោះជាតិនៅសង្កាត់ចោមចៅរាជធានីដើមបណ្ដឹងក្នុងករណីនេះគឺលោកសនាលបញ្ជាក់ថាលោកស្គាល់ជនជាតិវៀតណាមទាំងនេះច្បាស់ដោយសារតែលោកជាអ្នកមានស្រុកកំណើតនៅក្នុងសង្កាត់នេះបន្ទាប់ពីបញ្ចប់សេចក្តីសម្រេចបិទផ្លូវតវ៉ានេះអគ្គលេខាធិការរងកជបលោកសោមសុរីដាសាទរសេចក្តីសម្រេចរបស់ក្រុមប្រឹក្សាធម្មនុញ្ញ បាទខ្ញុំថាគិតថាសេចក្តីសម្រេចរបស់ក្រុមប្រឹក្សាធម្មនុញ្ញគឺមានលក្ខណៈសមស្របទៅតាមច្បាប់ពីព្រោះអ្វីដែលកជបបានធ្វើគឺអនុលោមទៅតាមច្បាប់ហើយក្រុមប្រឹក្សាធម្មនុញ្ញលោកបានពិនិត្យឃើញអំពីនីតិវិធីនៃការដោះស្រាយបណ្ដឹងរបស់កជបគឺពិតជាត្រឹមត្រូវទៅតាមអ្វីដែលកំណត់ដោយច្បាប់បាទចំពោះបណ្ដឹងដែលដល់មកដល់ក្រុមប្រឹក្សាធម្មនុញ្ញដែលគាត់ដាក់បណ្ដឹងនោះ តាមដែលខ្ញុំលើកព័ត៌មានគឺមានបណ្ដឹងខ្លះបានហួសអាជ្ញាយុការហើយដូច្នេះបើហើយជាចំនួនបណ្ដឹងដែលដាក់នៅកជបអាចច្រើនជាងចំនួនបណ្ដឹងដែលដាក់នៅក្រមប្រសាទធម្មនុញ្ញចំណែកមេធាវីការពីក្តីឲ្យគណៈបក្សសង្គ្រោះជាតិគឺអ្នកស្រីមេងសុធារីថាការសម្រេចនេះគឺមិនអាចទទួលយកបាននោះទេដោយហេតុថាករណីខ្លះក្រុមប្រឹក្សាធម្មនុញ្ញមិនបានដាក់បញ្ចូលក្នុងសេចក្តីសម្រេចរបស់ខ្លួននោះទេខ្ញុំមើលឃើញថា តាមអាហេតុក៏ដូចជាការយល់ឃើញត្រង់ចំណុចតាក់ទងដែរភាគីចុងចម្លើយបានទទួលស្គាល់ថាខ្លួនជាជនជាតិវៀតណាមនោះក្រុមប្រឹក្សាធម្មនុញ្ញបានលើកយកមកទទួលនៅក្នុងសេចក្តីសម្រេចនោះហើយក៏អាចបានលើកយកមកធ្វើការយល់ឃើញត្រង់ចំណុចនឹងថាតើការអះអាងឬក៏ការឆ្លើយឬក៏ការទទួលស្គាល់របស់ភាគីចុងចម្លើយដូចនេះតើក្រុមប្រឹក្សាធម្មនុញ្ញយល់យ៉ាងណាគឺអាចបានធ្វើការបញ្ជាក់នៅក្នុងនោះទេអញ្ចឹងខ្ញុំយល់ថាការសម្រេចរ
ក្នុងបណ្ដឹងនេះអ្នកស្រីមេងសុភារីមើលឃើញថាកោជបោះចុះឈ្មោះឲ្យជនបរទេសដែលគិតត្រឹមតែតាក់ស្ញាណប័ណ្ណមិនគិតដល់ការចុះសិទ្ធិខ្មែរហើយឬនៅគិតមកដល់ពេលនេះអគ្គលេខាធិការរងកោជបោះលោកសោមសូរីដែរដឹងថាមានបណ្ដឹងចំនួន 174 បណ្ដឹងដែលកោជបោះបានដោះស្រាយចាប់សពគ្រប់អស់ហើយក្នុងបណ្ដឹងទាំងនោះ បណ្ដឹងដែលប្តឹងជំទាស់មាន165បណ្ដឹងបណ្ដឹងដែលតវ៉ាសុំរក្សាឈ្មោះនៅបញ្ជីបោះឆ្នោតមាន8បណ្ដឹងហើយនិងមួយបណ្ដឹងទៀតនៅកោជបោះដែលមិនទាន់ដោះស្រាយនោះ
គឺសមអតីតប្រធានគណៈប្រឹក្សាឃុំម្នាក់នៅឃុំកំពង់លាវខេត្ត៣វែង ដោយតម្កល់សេចក្តីសម្រេចរបស់គជបទុកជាបានការពេញទាំងមូលហើយច្រានចោលបណ្ដឹងពីភ្នាក់ងារគណៈបកសង្គ្រោះជាតិសេចក្តីសម្រេចរបស់ក្រុមប្រឹក្សាធម្មនុញ្ញលើបណ្ដឹងទាំងនេះគឺជាសេចក្តីសម្រេចថាពោបិទផ្លូវតវ៉ាហើយមានអនុភាពអនុវត្តលើអំណាចទាំងអស់ដែលមានចែងក្នុងរដ្ឋធម្មនុញ្ញនិងត្រូវចុះផ្សាយក្នុងរាជកិច្ចខ្ញុំរ៉ាន់សំណាងអាស៊ីសេរីភ្នំពេញ ចូលនៅនាងស្ដាប់ជាទីមេត្រីអញ្ញាធមូលដ្ឋាននៅខេត្តស្វាយរៀងមិនទាន់មានគម្រោងជាក់លាក់ដើម្បីជំរាបប្រជាពលរដ្ឋចេញពីទីតាំងផ្ទុកក្របបៃគីមីដែលមិនទាន់ផ្ទុះកប់នៅក្នុងដីនៅក្នុងបរិវេណសាលារៀននិងវត្តកកីនៅភូមិកកីឃុំកកីស្រុករមៀហែកនោះនៅឡើយទេចាលោកប្រាជ្ញចៅអ្នករាយការណ៍ព័ត៌មានរបស់យើងដែលបានចុះទៅដល់ទីតាំងនោះផ្ទាល់មានសេចក្តីរាយការណ៍ជំរាបសួរលោកប្រាជ្ញចៅចា បាទជំរាបសួរអ្នកស្រីខែសំណងនិងលោកអ្នកស្ដាប់វិទ្យុអេស៊ីស្រីទាំងអស់ជាទីគោរពបាទចា៎លោកតើស្ថានភាពទូទៅនៅកន្លែងដែលក្រុមអង្គការសិមាក្រុងដោះក្របបែកនោះចេញតើមានការរៀបចំរបៀបរៀបរយអីយ៉ាងម៉េចទៅដែរចា៎អរគុណតាមពិតអ្វីដែលអាជ្ញាធរមូលដ្ឋានដូចជាខាងអាជ្ញាធរខេត្តបានជឿនឹងខុសពីអ្វីដែលយើងចុះទៅឃើញផ្ទាល់ដល់ពេលដែលយើងចុះទៅឃើញទីតាំងដែលកប់ក្របបែក ជាបរិវត្តបានចង្អុលបង្ហាញប្រាប់យើងដែលជាអ្នកក្នុងអ្នកភូមិនៅទីនោះគឺมันមានផ្លាកសញ្ញាហាមឃាត់ឬក៏សញ្ញាក្បាលខ្វាច់សញ្ញាខ្វាយមិនអោយប៉ះពាល់ទេជាក់ស្ដែងគឺក្របបែកមកក្របដែលក្របនៅមុខទីធ្លាសាលារៀនគឺនៅជាកន្លែងទំនេរមនុស្សដើរទៅវិញទៅមកនៅលើហ្នឹងហើយមួយកន្លែងទៀតដែលនៅក្បែរគ្រឹះដែលកំពុងសាងសង់វិហារនៅជិតខាងវត្តវិញ គឺក៏มันមានផ្លាកសញ្ញាឯហាមឃាត់ឬក៏ដាក់សម្គាល់ថាទីនោះមានក្របបែកដែរជាងនេះទៅទៀតនៅទីតាំងទី2ដែលក្របបែកគ្រឹះកំពុងសាងសង់វិហារថែមទាំងក្រុមការងារដែលសាងសង់វិហារហ្នឹងរំលំដើមឈើមកដើមធំនៅលើទីតាំងដែលក្របបែកសុខភាពផងបាទចា៎តាមរយៈខ្ញុំសាកសួរពួកគាត់ពួកគាត់ថាបីដូចជាមិនទៅភ័យព្រួយឬក៏ខ្លាចក្របបែកនឹងផ្ទុះដែរដោយសារគាត់មិនដឹងពី ទំហំនៃការប៉ះពាល់ឬក៏គាត់ទ្រាំទៅនឹងក្របបែកនឹងទីនោះក៏មិនដឹងដែរបាទចា៎លោកចោះចំណែកអាជ្ញាធរមូលដ្ឋាននិងប្រជាពលរដ្ឋវិញគាត់បានដឹងអំពីព័ត៌មាននៃគម្រោងឬក៏ការដែលត្រូវជំរាបពួកគាត់នឹងត្រឹមកម្រិតណាដែរចា៎ខ្ញុំបានសាកសួរខាងមេឃុំកកីហើយប្រជាពលរដ្ឋមួយចំនួនអ្នកខ្លះណាបែរជាលើកឡើងថាព័ត៌មានដែល ក្រុងជំនាញប្រជាពលរដ្ឋហ្នឹងគឺពលមានមិនពិតតែថាគាត់មិនស្រាប់ទទួលបានព័ត៌មានពីថ្នាក់លើតែយ៉ាងណាក៏ដោយគាត់ខ្ញុំក៏បានសួរបញ្ជាក់ទៅខាងស៊ីម៉ាក់ដែលជាអ្នកចាត់មីនគឺគាត់បានបញ្ជាក់ប្រាប់ថាការដែលជំនាញប្រជាពលរដ្ឋហ្នឹងលុះត្រាតែមានគម្រោងជាក់លាក់ថាក្រុមការងារស៊ីម៉ាក់ហ្នឹងក៏ដោះថ្ងៃណាទៅបានផ្ដល់ដំណឹងទៅខាងអាជ្ញាធរខេត្តឲ្យដឹងអញ្ចឹងហើយបានជា ខ្ញុំសាកសួរអាជ្ញាធរមូលដ្ឋានពជាប្រវត្តិនឹងទៅអត់មានអ្នកណាដឹងរឿងគម្រោងការជំនាញពជាប្រវត្តិណាតណីសំបីតែពជាប្រវត្តិផ្ទាល់ខ្លួនហ្នឹងក៏គាត់មិនដឹងថាគាត់នឹងត្រូវតណាតណីហើយខាងអាជ្ញាធរមូលដ្ឋានក៏មិនដឹងថាជួបពួកគាត់តណាដែរបាទមួយចំណុចទៀតអ្នកស្រីខែសំណងខ្ញុំក៏បានព្យាយាមតេតងទៅខាងប្រធានទីម៉ាក់គឺលោកហេងរតនាលោកមិនទាន់ប្រាប់អីទាំងពីគម្រោងដែលខាងទីម៉ាក់ចុះទៅដោះក្របបែកនៅក្នុង
ដោយលោកបញ្ជាក់ថានៅចុងសប្តាហ៍នៅថ្ងៃសៅរ៍និងថ្ងៃអាទិត្យគឺក្រុមទីមាក់មានកិច្ចប្រជុំមួយជាមួយអាជ្ញាធរខេត្តនឹងដើម្បីពិភាក្សាបន្ថែមទៀតទាក់ទងជាមួយនឹងការធ្វើសកលវិទ្យាល័យនៅក្រុមនេះព្រោះថាដោយសារតែការសិក្សានឹងមិនទាន់បានលទ្ធផលហើយមួយទៀតដោយសារក្រុមជំនាញរបស់ទីមាក់មួយចំនួននឹងមិនទាន់បាន មកប្រទេសកម្ពុជាដោយសារគាត់កំពុងបំពេញភារកិច្ចនៅក្រៅប្រទេសបាទចុះនៅពេលដែលលោកចុះទៅផ្ទាល់នោះខ្ញុំឮថាលោកប្រាជ្ញចៅបានជួបជាមួយសាកសីរស់ដែរតើពួកគាត់ប្រាប់យ៉ាងម៉េចអំពីមូលហេតុដែលសហរដ្ឋអាមេរិកទម្លាក់គ្រាប់បែកនៅទីនោះចាគាត់មានបានជជែកឬនឹងទេបាទដូចយើងដឹងថាតកតងដំណើរដើមតងនៃការទម្លាក់គ្រាប់បែកនៅប្រទេសកម្ពុជាជាពិសេសគឺតំបន់ជាប់ព្រំដែនកម្ពុជាវៀតណាមដែលថាក្នុងអំឡុងឆ្នាំ
មានកងសូវៀតណាមជាច្រើនដែលពេលនោះគេហៅថាកងសឹកទីកុងហ្នឹងទៅជ្រកកោននៅក្នុងប្រទេសកម្ពុជាហើយអញ្ចឹងបានជាមានការទម្លាក់ប្រប៉ែតដូចគ្នានេះដែរខ្ញុំបានសាកសួរប្រជាពលរដ្ឋដែលសពថ្ងៃគាត់មានអាយុ70ឬក៏អាយុ60ជាងហ្នឹងកាលពីគាត់នៅសម័យនោះគាត់នៅធំនឹងក្រៃគាត់ទាំងហេតុការហើយក៏គាត់បានតាំងពីករណីផ្ទុះប្រប៉ែតតែប៉ុន្តែគាត់មិនបាននៅជិតកន្លែងហ្នឹងគាត់លើកឡើងថា ការដែលអាមេរិកទម្លាក់ក្របបែកមកក្នុងតំបន់ដែលពួកគាត់រស់នៅដោយសារតែនៅតំបន់ពួកគាត់ហ្នឹងមានកងទ័ពជិតក្រុងឬក៏កងទ័ពវៀតណាមហ្នឹងរស់នៅឬក៏ពួនសំងំនៅក្នុងរាប់ពាន់អ្នកនោះបាទអឺចាលោកជើមានអ្វីចង់បន្ថែមទេជុំវិញសេចក្តីរាយការណ៍នេះចាជាប្រវត្តិដែលបានស្គាល់រុស្ស៊ីក្របបែកហ្នឹងបានប្រាប់យើងស្រីយើងស្រីគ្នាថាក្របបែកហ្នឹងគឺនៅពេលដែលកងទ័ពអាមេរិកទម្លាក់ទៅគឺធ្វើឲ្យពួកគាត់ហ្
ແລະໃນក្នុងខ្យល់គឺរងអន្តពលខ្លាំងណាស់គឺអាចធ្វើឲ្យក្តៅស្បែកផុសដង្ហើមបីជាដើមនឹងប្រជាពលរដ្ឋនៅក្នុងតំបន់នោះគាត់មិនបានហៅថាជាក្របបែកទេគាត់ថាថាធំឆ្នាំគីមីទៅវិញដោយគាត់បានឃើញស្ថានភាពក្របនឹងជាធំឆ្នាំជាធំធំមួយដូចធំសាំងអញ្ចឹងហើយមានបញ្ចប់ក្របបែកបញ្ចប់សារធាតុគីមីនៅក្នុងដងហើយបើតាមក្រុមប្រជាពលរដ្ឋបញ្ជាក់ថាក្របបែកហ្នឹងសូម្បីតែផ្ទុះហើយក៏ដោយ ក្រណែកំពេចហ្នឹងប្រជាពលរដ្ឋបន្តិចទៅហិតឬក៏ទៅប៉ះហ្នឹងបាត់ធ្វើឲ្យពួកគាត់ហ្នឹងហប់ដង្ហើមឬក៏ដៅរុលដល់សាច់របស់គាត់ដែរចាអរគុណច្រើនលោកប្រាជ្ញដែលបានធ្វើសេចក្តីរាយការណ៍របស់ក្បាយជំនួយបញ្ហានេះចាបាទអរគុណជំរាបលាបាទចាជំរាបលា ចូលនៅនាងស្ដាប់ជាទីមេត្រីលោកនាងទើបបានស្ដាប់ព័ត៌មានប្រចាំថ្ងៃរបស់វិទ្យុអាស៊ីសេរីដែលរៀបចំជូនដោយនាងខ្ញុំខែសុនងចាសសូមអញ្ជើញលោកនាងរងចាំស្ដាប់នាទីវេទិកានិងស្ដាប់វិទ្យុអាស៊ីសេរីបន្ថែមនៅពេលបន្តិចទៀតនេះ ចូលនៅនាងកញ្ញាប្រិមមអ្នកស្ដាប់ជាទីមេត្រីនៅជប់ថ្ងៃពុធនេះនាទីវេទិកាអ្នកស្ដាប់វិទ្យុអាស៊ីសេរីមានកិច្ចពិភាក្សាជុំវិញប្រធានបទស្ដីអំពីការងារកុមារនៅក្នុងសិប្បកម្មលអិតចូលនៅនាងអាចចូលរួមផ្ដល់យោបល់ឬសួរវាគ្មិនកិត្តិយសរបស់នាទីយើងដោយផ្ទាល់តាមរយៈលេខទូរស័ព្ទ 12.org ចក្រៅពីស្ដាប់សម្លេងតាមវិទ្យុលោកនាងក៏អាចទស្សនាជាវីដេអូតាមអ៊ីនធឺណិតបានដែរដោយលោកនាងចូលទៅកាន់គេហទំព័រ វេទិកាអ្នកស្ដាប់វិទ្យុអាស៊ីសេរី ចា៎ខ្ញុំសូជីវីសូមជម្រាបសួរលោកអ្នកស្ដាប់ជាទីមេត្រីចា៎ហើយក៏សូមជម្រាបសួរដល់លោកអ្នកដែលកំពុងតាមដានការផ្សាយរបស់យើងតាម Facebook ផងដែរចា៎នៅក្នុងវេទិកានេះស្ដាប់នៃវិទ្យុអាស៊ីសេរីយប់នេះចា៎យើងនឹងពិភាក្សាពីការវិវត្តនៃស្ថានភាពរបស់កុមារដែលកំពុងធ្វើការងារនៅតាមលោកអត់ឬនៅទីកន្លែងដែលផលិតឥតនៅក្នុងពេលបច្ចុប្បន្ននេះចា៎ហើយនៅក្នុងបន្ទប់ផ្សាយរបស់យើងនៅពេលនេះចា៎យើងមានវាគ្មិនចំនួន 2 រូបចា៎គឺមានលោកវេងហៀងលោកជាប្រធាននាយកដ្ឋានការងារកុមារនៃក្រសួងការងារនិងបណ្ដុះបណ្ដាលវិជ្ជាជីវៈ ហើយនឹងមួយរូបទៀតគឺលោកអំសំអាតលោកជាប្រធានគ្រប់គ្រងផ្នែកអង្គការនៃអង្គការសិទ្ធិមនុស្សនេះក៏ដូចជាសូមជម្រាបសួរលោកទាំងពីរចា៎សូមជម្រាបសួរចា៎តាក់ទងទៅនឹងការងាររបស់កុមារចាំបន្តពេលនេះកុមារនៅតែត្រូវគេរកឃើញថាបន្តធ្វើការនៅក្នុងសិប្បកម្មលអិតចាស់ទីកន្លែងដែលមានការអះអាងថាពួកគាត់អាចនឹងងាយរងគ្រោះ ហើយពេលខ្លះទៀតក៏អាចខ្លាយទៅជាអ្នកពិការផងដោយសារតែការងាររបស់ពួកគាត់ហើយលើកពីនេះចំពោះអង្គការការពារសិទ្ធិមនុស្សលីកាដូកាលពីចុងឆ្នាំ2016កន្លងទៅហ្នឹងបានចេញរបាយការណ៍មួយហើយក្នុងរបាយការណ៍នោះបានហៅការងារនៅក្នុងសិប្បកម្មលអិតហ្នឹងថាជាគំរូនៃទេសភាពនៅក្នុងសម័យថ្មីហើយ
ដោយសារតែអង្គការនោះបានចុះទៅពិនិត្យស្រាវជ្រាវនៅតាមសិប្បកម្មល្អិតមួយចំនួនដែលពួកគាត់បានធ្វើការស្រាវជ្រាវហើយក្រុមកម្មករដែលបម្រើការងារនៅក្នុងសិប្បកម្មល្អិតនោះត្រូវគេរកឃើញថាពួកគាត់ធ្វើការដោយបានកម្រៃទាបបានកម្រៃទាបហើយដើម្បីដោះបំណុលទៅទៀតអញ្ចឹងបានរុញច្រានឲ្យកុមារដែលជាកូនកូនពួកគាត់នោះត្រូវធ្វើការជួយពួកគាត់ដើម្បីដោះស្រាយជីវភាពនឹងហើយនឹងជួយដោះបំណុលរបស់គ្រួសារនឹងដែរ ជាជាប្រធាននេះខ្ញុំសូមជម្រាបសួរទៅលោកអំសម្បត្តិដោយសារតាអង្គការលីកាដូបានធ្វើការស្រាវជ្រាវអញ្ចឹងខ្ញុំសូមជម្រាបសួរថាហេតុអីបានជាអង្គការលីកាដូចាត់ទុកការងារនៅក្នុងសិប្បកម្មល្អិតថាជាទិសភាពសម័យថ្មីហើយតើវាមានផលប៉ះពាល់អីយ៉ាងម៉េចទៅដល់កុមារដែលក៏ធ្វើការជាមួយពួកម្ដាយនៅក្នុងសិប្បកម្មល្អិតចាសសូមជឿបាទសូមអរគុណហើយជាបឋមសូមក្រាបថ្វាយបង្គំព្រះសិទ្ធានិរៈគ្រប់អង្គសម្រាប់បងប្អូនជនជាតិអ្នកស្ដ
ក្រោយជ្រឿនេះពីព្រោះដើមឡើយអង្គការលីកាដូយើងបានធ្វើការទៅលើករណីកុមារ3ករណីដែលគាត់រងគ្រោះដោយពីការដៃបណ្ដៃថាករណីទី1កុមារអាយុ7ឆ្នាំដែលគាត់លេងនៅចិត្តម្ដាយដែលកំពុងតែធ្វើសកម្មបណ្ដៃថាកំពុងតែធ្វើអត់ ម៉ាស៊ីននឹងម៉ាស៊ីនដីម៉ាស៊ីនកាន់ដីហ្នឹងហើយគាត់លេងចិត្តហ្នឹងគាត់ចូលដោយម៉ាស៊ីនហ្នឹងអត់មានគម្របគឺដាច់ដៃហើយករណីទី2គឺកុមារមួយអាយុ9ឆ្នាំគាត់ធ្វើការនៅលោអិតគឺគាត់ជោគដីដាក់ចូលម៉ាស៊ីនជោគដីដាក់ចូលម៉ាស៊ីនកាន់អិតហ្នឹងហើយពេលហ្នឹងគឺដៃរបស់គាត់បានចូលម៉ាស៊ីនហើយត្រូវបានម៉ាស៊ីនហ្នឹងកាត់ដាច់កណ្ដាល ហើយកុមារ9ឆ្នាំហ្នឹងដោយសារតែអាការដាច់ដៃរបួសគាត់ធ្ងន់ធ្ងរគឺដល់ស្មាកុមារ9ឆ្នាំហ្នឹងរហូតដល់បាត់បង់ជីវិតនៅពេលដែលបញ្ជូនទៅមន្ទីរពេទ្យហើយមួយករណីទៀតគឺកុមារអាយុ14ឆ្នាំដែលគាត់ធ្វើការជោគដៃដាក់ម៉ាស៊ីនដូចគ្នាហើយត្រូវបានម៉ាស៊ីនហ្នឹងកិនដាច់ដៃដូចគ្នា ហើយដោយផ្ដើមចេញអំពីករណីទាំងហ្នឹងកើតនៅភ្នំពេញហើយក៏នៅតាមបណ្ដាខេត្តពីរដោយសារតែយើងឃើញថាករណី3ហ្នឹងគឺសិតតែជាករណីកុមារដែលទទួលរងគ្រោះដោយម៉ាស៊ីនផលិតអត់ហ្នឹងអញ្ចឹងអង្គការលីកាដូយើងបានផ្ដើមយើងចង់ធ្វើការសិក្សាស្រាវជ្រាវមើលថា គឺមានបញ្ហាអីខ្លះបានមានកុមារដែលគាត់ធ្វើការនៅក្នុងឡោអិតហ្នឹងហើយបណ្ដាលឲ្យមានគ្រោះថ្នាក់អញ្ចឹងអង្គការលីកាដូបានចាប់ដើមធ្វើការសិក្សាទៅលើតំបន់ជំរុំ11នៅតាមផ្លូវជាតិលេខ5នៅតាមផ្លូវជាតិលេខ6ហើយនិងនៅស្រុកអូររៀងអើយខេត្តកំពង់ឃ្មុំឥឡូវនេះដោយនៅអូររៀងអើយហ្នឹងគឺមានការកុមារម្នាក់ដែលគាត់ពិការដៃ នៅទីនោះផងដែរអញ្ចឹងក្រោយពីយើងធ្វើការសិក្សាទៅលើ11តំបន់ហើយក្នុង1តំបន់ហ្នឹងគឺវាអាចមានរោងសិប្បកម្មឡោអិតហ្នឹងពី1 2 3រហូតដល់កន្លែងខ្លះច្រើនហើយរហូតដល់35ឡោអិតមួយតំបន់ហ្នឹងក៏មានដែរអញ្ចឹងយើងធ្វើការសិក្សាស្រាវជ្រាវទៅថាដើមហេតុដំបូងយើងឃើញថាកម្មករយើងហៅថាកម្មករឡោអិតហ្នឹងគាត់ទៅធ្វើការ ទៅធ្វើការគឺគាត់ខ្ចីបំណុលអំពីម្ចាស់បំណុលហ្នឹងហើយទី1ទី2យើងក៏លើកមើលទៅលើកិច្ចសន្យាការងាររបស់គាត់អត់មានទេប៉ុន្តែកិច្ចសន្យាខ្ចីប្រាក់មានបាទអញ្ចឹងគឺរាល់ដែលកិច្ចសន្យាដែលកណ្ដាស់ដែលគាត់បង្ហាញយើងគឺកិច្ចសន្យាក្នុងការខ្ចីប្រាក់អញ្ចឹងទៅដំបូងគឺគាត់ខ្ចីមុនហើយបន្ទាប់មកនៅពេលដែលកូនគាត់ឈឺគាត់ ឬក៏គ្រួសាររបស់គាត់ឆ្លងទៅលេអញ្ចឹងទៅត្រូវខ្ចីបន្ថែមពីសិប្បកម្មម្ចាស់សិប្បកម្មនឹងបន្ថែមទៀតអញ្ចឹងបំណុលនឹងចេះតែកើនហើយសិប្បកម្មនេះវាអត់ថិតទេប៉ុន្តែថានៅរដូវប្រាំងគឺសិប្បកម្មនឹងដើរបានច្រើនពីព្រោះកម្មករដែលគាត់ធ្វើនឹងគឺមិនមែនទទួលប្រាក់ខែទេទទួលតាមចង្វាក់ផលិតកម្មតាមផលិតផលដែលគាត់ធ្វើ បានទៅតាមផលិតកម្មមួយមួយអញ្ចឹងនៅរដូវប្រាំងវាជារដូវមួយដែលសម្រោគដែលរាំងអញ្ចឹងគឺការហាលអត់ហាលដីនឹងវាបានល្អគឺគាត់ធ្វើបានច្រើនប៉ុន្តែរដូវវស្សាគឺត្រូវការអត់ដីនឹងត្រូវការហាល
ມີແນ່ຄາກອດຖືການບານກໍາໄລຕາມຈໍານວນອັດໄດ້ກອດຜະລິດບານບາດຕາມຈໍານວນອັດແຕ່ຜະລິດບານໃຫ້ຕາມລະດູຈ້າລະດູປ້າງບານຊ້ານເດັກລະດູພາສາຄືຖອຍໃຫ້ມູນຫາຍຕ່າງອັນນີ້ໃຫ້ຫນ່ວຍທີຄືກອດອາດໃຊ້ມະຈາສັບປະກຳປະທາຍກອດອາດຕຶງຊິສັດພິຫານະຕຶງອີ່ດັ່ງໃບຍົກຕື ស្រូវពូជបន្លែអេសិនចិត្តទៅធ្វើពេលណាដែលពូជស្រូវពូជបន្លែនឹងធ្វើទៅវាអត់កើតអាបំណុលនឹងគាត់កាន់តែជាពាក្យបន្ថែមហើយសັດពីហ្នឹងគណៈគាត់អត់ថែដដល់វាងាប់អីទៅអាបំណុលនឹងគឺកាន់តែថែមទៀតអញ្ចឹងគឺគាត់ត្រូវការបំណុលនឹងបានន័យថាអត់ចប់ទេហើយមួយទៀតគឺការត្រួតត្រងជីវភាពរបស់គាត់នឹងគឺដូចលើកឡើងថាវាមិនមែនជាប្រាក់ខែ វាជាប្រាក់ទៅតាមចង្វាក់ផលិតកម្មដល់ពេលអញ្ចឹងយើងមើលទៅថានៅក្នុងពេលហ្នឹងយើងទទួលស្គាល់ហើយបើយើងសម្ភាសទៅម្ចាស់សិប្បកម្មលោកអត់ក៏គាត់ថាគាត់មិនទទួលយកកុមារដើម្បីធ្វើការទេមែននេះជាការដែលគាត់ទទួលស្គាល់គាត់ថាគាត់មិនទទួលទេប៉ុន្តែឪពុកម្ដាយទេដែលប្រើកុមារចា៎ដើម្បីឲ្យជួយការងារនឹងប៉ុន្តែ បើយើងមើលទៅថាតើនៅក្នុងសិប្បកម្មលោកអត់ដឹងជាការទទួលខុសត្រូវរបស់អ្នកណាបាទហើយគាត់ថាម្ចាស់សិប្បកម្មមិនអីគាត់ថាគាត់អត់បានជួលកុមារឲ្យធ្វើការទេគឺគាត់ជួលតែមនុស្សដែលពេញវ័យដូចជាកម្មករអញ្ចឹងគាត់មានមកផ្ទះអញ្ចឹងគាត់ត្រូវធ្វើតាមចង្វាក់ផលិតកម្មបណ្ដៃដល់រាប់ចំនួនអត់នឹងបានប្រមាណអញ្ចឹងនៅពេលដែលគាត់ជាប្រាក់បំណុលថ្កែនឹងច្រើនអញ្ចឹងកូនរបស់គាត់នឹងគាត់ សូមមកជួយធ្វើការបាទជួយធ្វើអានេះដែលវាអាការជាពាក់បំណុលរបស់កម្មករនឹងតកែហ្នឹងវាប៉ះពាល់មកដល់កុមារដែលនាំឲ្យឪពុកម្ដាយហ្នឹងសុំកូនហ្នឹងឲ្យជួយធ្វើការទៀតបាទអានេះដែលធ្វើការប៉ះពាល់យើងគិតថារឿងទាំងអស់នេះគឺឪពុកម្ដាយក៏មិនបានគិតតែគិតថាធ្វើម៉េចឲ្យបានអត់ច្រើនបានដើម្បីបានចំនួនច្រើន សតកាយសពកម្មក៏អត់ដឹងទេក៏អត់ខ្វល់មិនទេដឹងតែកម្មករនឹងត្រូវធ្វើម៉េចបានប៉ុណ្ណាក៏ឲ្យប៉ុណ្ណឹងបាទហើយអញ្ចឹងក្មេងៗនឹងមានការជញ្ជូនអត់មានក្មេងខ្លះគាត់បើកគ្រឿងចាក់អីជាដើមអញ្ចឹងដូចខ្ញុំលើកថាមានអាការៈណីដែលយើងរកឃើញថាផ្ដើមចេញពីគ្រោះថ្នាក់ហ្នឹងហើយតែយើងធ្វើការស្រាវជ្រាវមកអញ្ចឹងគឺឃើញថាការជួបទៅមានក្មេងប្រមួនឆ្នាំ10ឆ្នាំ11ឆ្នាំ12ឆ្នាំយើងអត់លើកដល់14 15ក
đã chấm đón trường thái chỉ tiết sẽ phim nếp vì việc tại tâm bắt mỗi đề là nệ đề cao vì sao bọn cao sạp chỉ chết tệ tôn lưng phành hà tiết sẽ phim tâm nợ tiết sẽ phim tâm nợ cảm nâng cứ ការទេសភាពហ្នឹងយើងមើលឲ្យឃើញហ្នឹងប៉ុន្តែអាចជំពាក់បំណុលហើយជំពាក់ទៀតហើយយើងរកឃើញគ្រួសារខ្លះគាត់ពីរបីបំណុលនៅតែជំពាក់យ៉ាងតាំងពីឪពុកម្ដាយរហូតដល់កូននៅតែជំពាក់តកែសប្បកម្មអានេះដែលជំរុញឲ្យកម្មករទាំងអស់ហ្នឹងគឺសុំឲ្យកូនគាត់ហ្នឹងជួយធ្វើបាទអានេះបើយើងមើលរូបភាពពីក្រៅទៅតកែគាត់ប្រកែគាត់ក៏អត់ត្រូវការទេណាកុមារតែធ្វើទេវាជាការពិតប៉ុន្តែកុមារជួយ ក្រុមគ្រួសាររបស់គាត់អានេះដែលមានទម្រង់ពលកម្មកុមារនៅក្នុងលោអិតនេះអានេះតាមការអាស្រ័យជ្រើសរបស់យើងហើយមួយទៀតវាពិបាកដែរព្រោះការដែលកម្មករគាត់ទៅអត់មានកិច្ចសន្យាការងារតែមានកិច្ចសន្យាជាប្រាក់អញ្ចឹងតែគាត់ចំពាក់ច្រើនគាត់អាចទៅណាបានទេគាត់ហ៊ានតែចេញគឺតកែសប្បកម្មហ្នឹងគាត់នឹងប្តឹងពលិសថា ចុះប្រាក់របស់គាត់អត់សងចង់រត់អញ្ចឹងគឺគេយកកិច្ចសន្យាខ្ចីលុយហ្នឹងមកដើម្បីជាការបង្ខំជាការបង្ខាំងមិនឲ្យមានការរត់ទេថាទៅធ្វើការដោះសំណុលឲ្យគេហើយតែហ៊ានរត់គឺថាទៅជាប់អញ្ចឹងបានយើងឃើញថាកម្មករខ្លះទៀតឧទាហរណ៍គាត់ចាប់ពាក់តកែនេះ1000 2000ឬក៏3000គាត់ទៅខ្ចីតកែលអត់សេញ3000ឬក៏3000ជើងយកមកសង
cất thà ruột mình cát cọt sau hết cọt từ thứ cá ao là cái sập cam thế mày anh chẳng ai chụp vẽ nó viên nơi tôi chụp vẽ chẳng việc pa pol tới đó là cồn chơi bằng cọt tiền cá liên sâu cá liên sâu chính khi ta nhìn cơ mà bị chán bàn từ liên và thầy cọt thời cá chậm này lối hay cầm cua sa khác có bằng khom ở cơ mà nó chọc liên chui là thôi cá đã nó cứ những khi những cá pa pol mà ខ្ញុំសូមអរគុណចំពោះទស្សនៈខ្ញុំនៅបានស្ដាប់នៅថ្ងៃនេះហើយខ្ញុំសូមបញ្ជាក់ជូនដោយច្បាស់ថាក្រសួងកាងារក្នុងនាមសេនាធិការរាជរដ្ឋាភិបាលហើយជាពិសេសយើងមានគណៈកម្មការជាតិប្រឆាំងពលកម្មកុមារជាមួយនឹងទីពាក់ព័ន្ធយើងបានចុះធ្វើការនេះជាប្រចាំយើងមានរបាយការណ៍ជាប្រចាំហើយអ្វីដែលយើងបានលើកឡើងដោយអង្គការលីកាដូដែលយើងអំពីការកំណត់ទម្រង់ជាសិទ្ធិនៃបំណុលការអភិវឌ្ឍលើជាសិទ្ធិការដោះបញ្ចាំបំណុលនឹងពលកម
ដែលយើងបានធ្វើការស្រាវជ្រាវរបាយការណ៍កន្លងមកយើងបានស្រាវជ្រាវទូទាំងប្រទេសយើងមិនអាចកំណត់មកកន្លែងឬពីកន្លែងហើយធ្វើការសន្និដ្ឋាននៅប្រទេសកម្ពុជាទាំងនោះទេហើយជាទូទៅទោះបីនៅកន្លែងណាក៏ដោយយើងឃើញថារបាយការណ៍នេះអត់មានបញ្ជាក់អំពីសាវតាពិតប្រាកដនៃបំណុល ភាគច្រើននៅពេលដែលយើងចុះធ្វើការស្រាវជ្រាវក៏ដូចជារបាយការណ៍កន្លងមកយើងឃើញថាបំណុលដែលគាត់ចាប់មកពីខាងក្រៅបាទហើយគាត់បានដាក់បន្ទុកឲ្យយោជក់ចេញចំនួនក្នុងការដាក់បន្ទុកនោះនយោជក់ក៏អត់មានទទួលការប្រាក់ហើយក៏អត់មានការដាក់បង្ខំឲ្យសងសំណងឬមានកិច្ចសន្យាការងារណាមួយភ្ជាប់ជាមួយនឹងការកំណត់បំណុលសំណងដែរដូច្នេះយើងអាចនិយាយបានថារបាយការណ៍នេះបើយើងមើលជាទូទៅគឺមានលក្ខណៈផ្ទុយទាំងស្រុងហើយ ចំពោះស្ថានភាពពលកម្មកុមារទីសោតនៅពេលដែលយើងពិនិត្យមើលជាមួយនឹងការស្រាវជ្រាវកន្លងមកក៏ដូចជាការស្រាវជ្រាវបច្ចុប្បន្នយើងឃើញថាករណីពលកម្មកុមារដែលកំណត់ដោយអង្គការលីកាដូនោះពិតជាមិនត្រឹមត្រូវទេដូចជាករណីក្មេងឈ្មោះអានរតនាក្មេងឈ្មោះរិនរឿនតាមពិតពួកគាត់សិតតែយុគលើ 26 ឆ្នាំនេះអ្នកខ្លះដល់មានប្រពន្ធកូនហើយក្មេងម្នាក់ទៀតគ្រាន់តែរត់លេងនៅកន្លែងនោះហើយឡើងទៅលើអាទេសហ្នឹងហើយដល់ពេលដែលយើងថតរូប អត់សម័យខ្លួនអត់បានដឹងហើយបានចុះព័ត៌មានថាជាពលកម្មកុមារបាទជាការពិតនេះវាមានលក្ខណៈប្រឌិតច្រើនហើយបើយើងមើលទៅស្ថានភាពនេះច្បាស់វាតកតងក្រុមប្រមត្តនហើយករណីខ្លះទៀតយើងក៏ធ្វើឲ្យខ្ញុំមានចម្ងល់ដែរថាតើអង្គការលីកាដូចេញផ្សាយរបាយការណ៍នេះមានចេតនាបែបណានេះជាការអីដែលខ្ញុំបានវិភាគមើលហើយចំណុចមួយទៀតយើងមើលវិធីសាស្ត្រនៃការស្រាវជ្រាវនិងលទ្ធផលនៃការស្រាវជ្រាវនោះគឺ យើងមិនអាចទទួលយកបានទេដោយសារតែករណីដែលយើងចោះទៅការស្រាវជ្រាវរឿងពលកម្មកុមារមួយឬទាសភាពបំណុលយើងត្រូវធ្វើការអង្កេតដាក់អង្កេតមួយហើយបន្ទាប់មកយើងធ្វើអត្តកាកិច្ចហើយបន្ទាប់មកយើងសំភារករណីហ្នឹងជាមួយគ្រប់ភាគីពាក់ព័ន្ធទាំងអស់តាំងពីអាជ្ញាធរមានសមត្ថកិច្ចជាមួយគម្រោងវិជាជំនួយជាឆេកលីសហើយយើងយកវិធីវាស់វែងមួយទៀតដែលប្រើដោយពេទ្យការងារគេមានឧបករណ៍ បាទអញ្ចឹងនៅពេលដែលយើងធ្វើការសន្និដ្ឋានទាំងអស់ហ្នឹងបាទយើងអាចចាត់ករណីអញ្ចឹងថាជាពលកម្មកុមារឬមិនពលកម្មកុមារអញ្ចឹងនៅក្នុងករណីខ្លះដែលយើងបានធ្វើកិច្ចការនេះយើងរកឃើញថាមានរឿងរ៉ាវជាច្រើនដែលយើងពិនិត្យមើលឃើញថាអ្វីដែលបានសរសេរវាតកតងជាមួយនឹងកម្រិតជំនាញអញ្ចឹងនៅក្នុងច្បាប់មានតែអធិការកិច្ចការងារទេហើយសហការជាមួយគ្រប់ភាគីពាក់ព័ន្ធទៅបានកំណត់ករណីពលកម្មកុមារបាទ ដូច្នេះអ្នកស្រាវជ្រាវធម្មតាមិនអាចវាយតម្លៃរឿងសានភាពពលកម្មកុមារបានគ្រប់ជ្រុងជ្រោយទេហើយចំណុចដែលរកឃើញនោះជាទូទៅយើងក៏មានការស្នើសុំឲ្យគ្រប់ស្ថាប័នទាំងអស់ជួយដំណឹងករណីមានការសង្ស័យរឿងពលកម្មកុមារដើម្បីឲ្យក្រសួងចុះទៅដកហូតនឹងសិក្រុសកុមារហើយដោយអ្វីដែលបានបញ្ជាក់នៅក្នុងសេចក្តីប្រកាសព័ត៌មានការពីថ្ងៃទី2ធ្នូក្រោយពីរបាយការណ៍នេះបានចេញគឺក្រសួងបានប្រកាសព័ត៌មានភ្លាមៗ បាទហើយករណីខ្លះបើសិនបើយើងឃើញថាមានករណីបិទបាំងដោយមិនបានផ្ដល់បណ្ដឹងមកសមត្ថកិច្ចវាអាចបន្តឲ្យកុមារបន្តរងគ្រោះហើយកិច្ចការនេះវាហាក់ដូចជាអាចទៅជាករណីសំគំនិតក្នុងការបំផ្លាញដំណាក់កុមារអញ្ចឹងបើយើងពិនិត្យថាតើវាមានឬមិនមានកន្លងមកពលកម្មកុមារបើតែយើងត្រូវញែកដាច់រវាងពលកម្មកុមារនិងទេសភាពកំណត់បាទទាំងក្របខណ្ឌច្បាប់អនុសញ្ញាវាមិនអាចដូចគ្នាទេបាទអញ្ចឹងរឿងកន្លងនេះ យើងបានធ្វើជាច្រើនឆ្នាំកាលពីឆ្នាំ2006 យើងបានចាប់ផ្ដើម
dương bán đằng lưỡi tha vì miễn phụ là cảm của hạ bà hai nửa bên ông hát đại dương thưa vì thiên là ca tụp sạt đỏ hồ còn tai cạn lấy phụ là cảm của ma lo ất ni dương đầu khơi tích túi nha phía trơn dương bao vì thi sạt tụp sạt đội bọn ông sầm át lược lại mà những tha không ai rồi lên được cầm hải hết mình kịch sân giả cả như thế chân không ai cứu thân ạ chân tiêu cứu thân ạ cả như có mình bọc cót sân thang thật chụp phụ là cảm của ma thành sông được đây bà hơi cái này đi hãy để dưỡng ta hơi ta miên ca phong bị giác đừng không ca bỏ xa bị thiện bà hơi mình mến sát tật khám ấy rốt lên nó đồng bọn đừng ó cụ thoại thì bởi vô dưỡng ta anh tập ra bác là thi xa chỉ cho ra là bây sọc xa ở phụ mà ná hay có dưỡng mình ác đặt tục thần dù chúa bởi vô ca trọ là vấy phát với ai cả miền bà chân bà cả này cụ thoại quá dưỡng rộ khơi nó hay ta khám ấy vì ai cụ thoại được chứ ở phụ mà ná hay trở thầy vô chứ tục đặt hơi miên ca phong bị giác hơi bị khách dưỡng rời ca khó mơ vì mình đúc thông bà nơi tầm bọn chung bệnh năng hai chiều thiền cá dương khởi thả lý vị trực này mùi to sống khá nước nông cá bằng lại khán ca nghiệp bà xong một cuốn chà chúng phụ lúc ông xâm án mình cá xoay to dùm mấy cha chúng phụ rồi bài ca rồi bọn lúc đại khán cơ xu bàn rồi được làm mình chà bà ta xong một cuốn bà ta khiếm kết tha rồi bài ca ní tu bài chì vì mình toàn cực mà rồi thử rối coi ở khá lì cực đôi dương bàn thuộc ca สายชื่อนี้ก็ยังมีตำรวจสำนวนมาจำนวนให้การสายชื่อนี้ก็ยังมาชูบจำนวนในงานยาทอมมันจำนวนได้ในเมียนเมฆคุ้มชาวสังกัดก็โดยที่มันไตรตะกบาลปอกในเมียนมูลฐานในขบายหนึ่งเราอัดหนึ่งสลับหายยังกับบานสะสู้ปุกควดเตะตองหนึ่งปัญหาในตำรวจพลกรรมกบมาหรือก็การฝึกการดับผมนอลนั่นคือปุกควดบันดัง มันทำมันดังกอดดังปัญแท้เข้มตัวสกอตาปุกกอดคลาคือจุดเปลี่ยนเป็นกราวเป็นมัดดอกกอดใช้สับกรรมตะแกรงสับกรรมนั่งหายจึงกล้าเอาบ่มนอลนั่งตะโบ้ไปตีเดียบันแต่กราวเต๋อไปกันแต่ชราเต๋อโดยซาแต่กอดฟ้าในฟ้านกกอดกอดเช่นตะใช้เต๋อหายการใช้คือเมียนกับสัญญาใช้หายมวยเทียดโดยเชียนเมียนจงงือหรือก็เมียนโครสนาเซ็มเซ็ง แล้วเพื่อได้เป็นจูนเท่าเหมือนตีเปย์แต่ไอ้ตะแกรงก็ช่วยปัญแท้ช่วยให้อันลอยได้ช่วยนั่งกอดโบกนั่งบ่มนอลได้จำเป็นต้องไปทำเตียนอันนี้แต่ยังฝึกการสายเชียวให้ยังบานจูบฉลาดในขนมปัญหาหนึ่งให้จมูกรูปเพียบแต่งลายแต่ในขนมระบายการนี้มันแมนจิกาปัดดัดหรือก็ริบจอมในไม่ทอดตีต่างกับปัดเรื่องปัดต่างอ้อนี่คือยังบานเฟ้อ ไฮกรอยเมาส์มันเป็นตะลีกระโดดยังคือทำเมียนเนี่ยได้คือตัวหลอดเซนเซนโดยซาปอร์เมียนไอ้ได้คือตัวระบายการเนี่ยคือจอดตัวคือเคยเมียนผิดเป็นคลาแต่คือเมียนรูปเพียบคือถอดใจมาแมนจังปัญหาต่างอ้อนี้ขนมกาจังระบายการนี่มันไม่จีเจตันนะเอาไว้มวยดำไว้บานทอไรตีองค์การลีกระโดดยังมันเมียนเตียนโยพอจำในอย่างไรดีขนมกาบังการนี่คือ จังสไปรอลมาโชว์บายนามุ้ยเนี่ยเตียงครุภิกีเปียปอนต่างอ้อยืนเพื่อไม่ตบสกัดหนึ่งเพื่อการสอบสายหรือการลบบ่มบัดกับอ้อยเมียนอาปัญหาหนึ่งจังเบอร์สันจะยืนเคยท้าอาปัญหาได้ปะปอนดาวพอลไปยาวกับมาคลาจังอย่างปีกาจะเปียบ่มนอลจังจึงกู้แต่สถาบันเปียปอนต่างอ้อน่ะกู้แต่กึดกู้อย่างไม่ทักกับอ้อยเมียนอาการจะเปียบ่มนอลนึกวิจารณ์หลบได้เพื่ออ้อย ปกบดายนั่งเตยแต่บังคับอ้อยกุมารช่วยเฟอร์กาแต่ไม่ด่าอันนี้คือยืนกึศต่างอ่ะนี้สไปรอลมัดเชื่อบายนามวยหากเชื่อมตัวตัวโซลตากระซูงมันเฟอร์กาสับสายคนตายจึงกล้าเอาปกบดายนั่งตะกายสับกรรมนั่งกอดอัดอัดบ่นกอดอัดอัดบ่นตามเอาไว้แล้วกระซูงมันเฟอร์กาสับสายทีโดยเชื่อมท่านถ้าบ่สนจิกุมารแต่ตัวครูธนะในขนมสับกรรมบ่กอด เรื่องไอ้แต่กอดมันตัวตัวคอเตอร์ในขนมรุ่งเนี่ยบ่ากอดเธอแต่ตัวคอเตอร์กอดมันอายุรุ่นมาดีบ่าจังเอาไว้ถึงเอาหนังคือก่อนหน้าเตียงกรรมกรแต่งไอ้นั่นคือถึงการกอดแต่ตัวร้ายกอดอันอันบวชเตียงเบอร์สันจีอันบวชโอทาธรรมชาติสับกรรมเคยปกมาได้เนี่ยปลาเขมรจังไงเธอห้ามมันอ้อยปลาอัดแต่ตัวเยอะให้แบบเข้าเตอร์ ถ้าเกิดสัญญาในไอ้เธอแต่ตัวเขาเธอปีบัวนี้ขยมอัตตัวย่อไอ้กุมารเพื่อที่ในไอ้ลุยเฟื่องนั่งจีการตัวเขาเธอ
ហើយបើសិនជាគាត់មិនប្រាប់ឲ្យដឹងអញ្ចឹងហើយបើសិនជាគាត់មិនប្រាប់ដោយលោកប្រធានយុវធនមានសាសថាវាអាចទៅជាសំគំនិតឬក៏អាចជាចេតនារបស់គាត់ចង់ឲ្យក្មេងនឹងជួយធ្វើមែនណាហ្នឹងគឺរឿងមិនអញ្ចឹងអញ្ចឹងមិនន័យថាចេតនារបស់អង្គការលីកាដូយើងអត់មានអ្វីផ្សេងក្រៅអំពីចង់ដោះស្រាយនៅបញ្ហានឹងថាបញ្ហាទី1គឺបំណុលហ្នឹង បញ្ហាទី2គឺរឿងកុមារនឹងទីមកចាសសូមជួបអ្នកស្ដាប់របស់យើងម្នាក់ចៅគឺលោកបុណ្ឌិតពីតកែវចាសលោកបុណ្ឌិតចាសជម្រាបសួរជម្រាបសួរចាលោកមានសំណួរអីសូមអញ្ជើញចាសបាទជម្រាបសួរមិត្តអ្នកស្ដាប់ពីតកែវវិទ្យុអេស៊ីសេរីជម្រាបសួរលោកជាគ្វិននឹងទីបាទបាទជម្រាបសួរបាទសូមជម្រាបសួរបងបាទខ្ញុំ ខ្ញុំមានយោបល់តូចមើលថាវិធានបទកុមារពលកម្មត្រង់យកនៅក្នុងលោកអត់នេះណាខ្ញុំឃើញថាដូចមិនសូវសមាភិបព្រោះមានកុមារចរណាស់បាទតែពលកម្មនឹងនៅបញ្ហាផ្សេងៗនៅការងារអីធ្វើអីការងារនៅផ្សេងៗនៅរត់តាមរោងចាប់នេះរោងចាប់នោះអីហ្នឹង เรียนกุมารจอนะเรื่องสำรามอะไรต่างๆนี่นะประเด็นวิธีในบ่อนี้ว่าดอดจอมตาเรื่องกุมารพลกรรมเราอัดตาย้ำก็มันจากประเทศนี่ว่าอย่างว่าถ้าย้ำจังสัวท่าตาตะกูงการเวียนั่งมุ้ยให้นั่งองค์การยูนิเซนั่งเมียนองค์การมีเกณฑ์โลกจ้ะเจียงบ้านอ๋อจ้ะแล้วส่วนจะมีอะไรล่ะยังมีอันสนุกฟังนั่งไงบ้าง จ้าอคุณทรานลูกบุญรัตน์จ้าจ้าจังสมปกรสมรู้เตอลูกเวียงจ้าสมชลายตอบนะลูกบุญรัตน์จ้าสมอคุณลูกบุญรัตน์ให้ยื่นเตยตายกับมรดบานฉบับโดยตัวตายกับเมียนเจ้าสนับชวนจิตรานยุลฉลอมท่าเอาแต่เคยกุมากรมลำใบชั้นนำเฉียบปุระคำกุมาในครองฉบับอายุจับปีตับพรำชั้นเตอร์ก็เพื่อการบ้านให้เวชนะ กลายดังไงแต่เจ้าหน้าที่ชุนตายก็มีการโยชลอมให้เจียปิเซก็มีองค์การจิตรานมีการโยชลอมได้ท่าไปครับปุระคำกุมารก็ตือเรื่องแบบน้อยอยู่ก็ตือเซติสเพียรโดยเฉพาะเวียนเหมือนมีลักษณะซีเมตรีเกี่ยเต้ให้จุ่มพัวกะในกุมารหรือสมรานนี้บาสันเจ้าหน้าที่ชุนปีนักมือเกินท่ากิจการนี้เวียนในพอดได้นานวัดวัดสูงการเงินไปปลุกอัตมีในโยชัวปัจจัยจิตตุเต้ยืนทัวกาเตตามบันไดในสังคมกิจ ได้เกิดขัดข้องปรังเถื่อปัจจัยกิจการนี้ก็เป็นเมียนการลุ่มบ่าได้มีองค์การจิตรานก็บานอนุวัติการนี้โดยฉะนั้นยื่นตัวสกอตานี้จึงจิตตะเพียบมวยในวิสัยสังคมได้ยื่นมันอาดอสไลค์น้องเหมือนไงบานเต้หายยื่นบานกับตะทอยจิตรานหายจมพัวระบายการบอกสุ่มกลุ่มใกล้กับโดยจีองค์การได้กู้ได้ทัวกิจการนี้ก็บานทัวกิจการบานจราน บ่าโดยเฉพาะยังเตยตัวสกอตการ์ดแต่งการแต่จุกใจให้ก็จะปัญหาไปชมในเมียนคลาสมวยจำนวนหลายยังเตยแต่ขัดข้องปรังไปต่างอ่ะเนี่ยหลายครั้งก็ส่วนขย่มที่เกี่ยวเมียนวิธีนาการอัตการเกิดตามรูปจากกรุปิไซต์ต่างอ่ะได้ยื่นมาปรังแปลงเพื่อให้ปิไซต์ลดกรอนตับในมือตู้ให้ปนเนียนปัญหาที่สเปียร์หรือก็ปัญหาบ่มน้อยขังคล้ายยื่นมาสนทานในความภายที่สเปียร์ภายจิตตู้เตอร์ ถ้ากายตายใจอันวัดไปที่นาคาตั้งเรื่องบ้าผลโดยชนะเตะอาจจะการเกิดในตัวการปรุงเมียนพระปีนัยอาจเชียนตลอดสับกันโดยใช้กฎกฎอันเปียถ้าไปยาวกว่าบาจิตการพัดคือยื่นเตยแต่เกิดกูปีปัญหาต่างอันนี้หายยื่นเคลื่อนท่ามีนการสาวช่วยจิตรานได้ตายตายเลือกเมาส์ตัวอาบิงการจะลองเรือแก้หาทารุเพียบจมร้อง รูปเวียงกุมาการยีกุมาหนึ่งปุระคำกุมาให้เตยซ่อนหน้าทานแต่ตอนปัญหาเส้นเทียบโดยเฉพาะบ้านเชียงในขนมการยียังเขียวนี้เตยแต่มีสมครุภิกขีดังอ๋อโจรมให้รวมตั้งไปการเงียบที่ซ่อนหน้าทานเขียนมีอุปกรณ์เขียนว่าไว้โดยเฉพาะยืมมันไอกรอนแต่เคยรูปเพียบให้สมเพียยังซ่อนทานบ้านโดยเฉพาะการแต่ยืมดักได้วิธีการดอกไร้ก็ยืมเติมมือแต่ตามกันในมวยบ้าให้จิตกิจการแต่ยืมทั่วทางพิชนามพิปอนผมมวยมุมไหลบ้าสมองคุณจ้า จำพวกการเงินในขนมหลอดนั่งตากระซูงตัวสกอตที่ทางกุมารได้ทุกการหลอดนั่งมีครูธนะมันท่าจ้าสับประกำเนี่ยปลาหรือก็ปูมาได้ก่อนเอาช่วยการเงินตากระซูงตัวสกอตทางจังเลยบ่ายืมเติมมือตัดเพียบไปจากบ้านคือมันมีเนี่ยปัจจัยการปีชามปีปอนผมมวยยืมบ้านเออ
មុននោះមានការស្រាវជ្រាវមួយរបស់អង្គការឯឡូវបាទដែលគាត់បានលើកឡើងថាកុមារអាចមានគ្រោះថ្នាក់ប៉ុន្តែយើងមកដល់ថ្ងៃនេះយើងអត់មានសេចក្តីបំភ្លឺណាមួយពីសមត្ថកិច្ចឬផ្នែកណាមួយរៀបការអំពីករណីកុមារគ្រោះថ្នាក់ដោយដល់អាយុជីវិតនោះទេបើមានក៏យើងមានវិធានការដោះស្រាយហើយជាទូទៅគេច្បាប់ការងារមួយមិនគ្រប់គ្រាន់ទេគេអាចសមត្ថកិច្ចអាចអនុវត្តច្បាប់ព្រហ្មទណ្ឌបាទហើយដោយសារតែជំនាញជួនឲ្យត្រង់ចេះថា ក្នុងនៅក្នុងវិស័យលោអិតសិប្បកម្មផលិតអិតគឺភាគច្រើនជាលក្ខណៈមើលការទី1ហើយទី2គឺផ្ទះនៅចិត្តកន្លែងផលិតអិតដូច្នេះវាមានពេលខ្លះក្មេងមកលេងនៅក្រោយម៉ោងការងារបាទអញ្ចឹងការពីឆ្នាំ2006យើងឃើញថាវាអាចមានគ្រោះថ្នាក់រហូតដល់មនុស្សធំដោយសារតែម៉ាស៊ីនហ្នឹងពាក់កណ្ដាលស្វ័យប្រវត្តិ បាទហើយដោយសារតែជំនាញជួនឲ្យត្រង់ចេះថាក្នុងនៅក្នុងវិស័យលោអិតសិប្បកម្មផលិតអិតគឺភាគច្រើនសឹងតែទាំងអស់សិប្បកម្មលោអិតដោយសារវាពិបាករកកម្លាំងពលកម្មអញ្ចឹងគេធ្វើម៉ាស៊ីនស្វ័យប្រវត្តិរហូតដល់កន្លែងខ្លះដល់ដល់អគ្គិសនីទៀតដូច្នេះតិចតួចបំផុតដែលយើងប្រើប្រាស់កម្លាំងមនុស្សពេញវ័យហើយជាទូទៅគាត់ធ្វើការងារនៅរដូវដែលមានការប្រជាពេញខ្ពស់ឬរដូវប្រាំងដុតល្អឲ្យល្អដោយបងអមសម្អាតលើកឡើងប៉ុន្តែរដូវ
chúng phu càng nghe rất sắp cam lọt nên cứ như nghe đó như còn tại tranh tập phim quanh đi từ thẩm phải cha như từ phơi chiếc được cái mối như là khơi phim tại ta của má miên thưa ca được gặp cha lục lục âm sầm át miên ở ấy cho lo đưa đi cha xong chơi ba tại sầm ở con lục thiên được than đấy hay chỉ cần bật được như bàn lờ là hai thà vị thiên là bạc vị thiên ca bạc xuống dương tự tu score man phần tai ca ăn vọt robot bọc cột to là cái loại sản phẩm đại miền bảy nhà hay vị miền rừng khá tiền đôi dương bàn lực làng tha miền cả rồi này khá đại bu nam hơi nắng về đại từ bắc đông đào sa mạc cái khá cột mình trời là cầu bà khá có thể bởi sân dịp đăng tới ở vùng đài nâng cứ ai nâng trở biển tổ vị bố mà chắc sắp bởi cam lọt kia đăng tế cứ ở vùng đài nâng kia trên nhạc pra được luôn ai nhưng chẳng anh ấy chỉ hai thòl mùi đã phương ở riêng xe nơi khăn ông ca để gọt đặt mình đăng nâng nâng tìm mùi bánh hát tí bí đại xa tại gọt miền ca trong việc lôi dân tứ hay gọt kết tha tại cái sắp bởi cam nâng cứ miền chất lõ để ai gọt chạy lôi chỉ một to phải về miền ca ấy gọt chạy bàn chẳng chẳng cứ bương khóa gọt đăng bí bắt chặt tục tha sắp bởi cam nâng cứ tại cái nâng gọt miền sản đàn chặt tiệt chẳng cá lực châm lược tha chư rồi có rộp bu hay chẳng gọt bị chùn tập bếp bắn tác gọt cặp bắt thám lôi lời chuẩn bị bộ quạt nè, chẳng từng ao nắng cứ dương ở dương trong kết tha biển đầu nhiễn đại dương trời tại phơi dạng nát cứ đặt trong kết tha bờ tim mũi ham đại kha tem lo từ về đây cam co về đây được quạt từ phơi nắng ham ca chơi lời ham ao chuẩn bị bờ quạt phơi bán phơi từ phơi tất quạt từ tua cầm rai ta mà vây cầm lang phù cam bọc quạt chỉ chiên đá dương ao chơi lưới người ta chỉ thế đầm bấy bằng khen cọt và này tha chỉ thế này mỗi tẹo cọt ập tên nào rồi chơi buồn này chụp bẹ chẳng bờ trăng tránh tận rồi lưới mà sò anh ấy chỉ phải hà mùi đại là hàng nhược trong nắng cơn tha đã trong non trường chẳng là sao thà gừng chẳng là tha bờ cọt chụp bẹ nhớ bờ cọt trăng tránh thời tầm biên lưới sò bờ ập lưới sò cọt chà sập cắn cầm riêng tha đừng có đằng mặt cái buồn này chụp bẹ lưới cho mình sò hơi trăng chả chảnh anh ấy chỉ riêng mỗi đại những trời tự nhiên cả đặc sai mình to tiện tầng mình bảy hà tầng ở tầng đại hơi xem vô lại vì riêng từng cái xuồng từng ấy cứ dương mà cho ai biết là bảy hà tầng cao bao nhiêu nè khách không là bây giờ nó có mọi cả chẳng tua chỉ tây rồi chán và sân chìm biến những thời thế tất cả tốc cắt hơi xem cái ta là tập pho để cả tốc cắt cứ tim mũi cứ hướng bầm nó lên thêm mấy cầm áo
ຈົ່ງເປຍຕູ້ໃບຈະກອດຈົ່ງເປຍគេຂ້າງນອກປະໄຕຫມອກໄຊມາຈາສັບປະກຳນັ້ນຍໍຕະຊອງគេກອດຈົ່ງເປຍມາຈາສັບປະກຳນັ້ນຫັ້ນຈັ່ງຄືຕິດທະແມ່ບໍ່ໄດ້ແຕກກອດກອດອາດອາດຕະນາບານໂດຍຈໍາເລືອກວ່າກອດຈອງພາສຕີປີລໍອັດ 1 ຕໍ່ລໍອັດ 1 ກອດຕື່ຕຶກໄຊຕະກາຍ 1 ຍໍມາຊອງຕະກາຍ 1 ບາງກອດຕື່ຫນອງບານບາອັນນີ້ຊິປັນຫາແດ່ບາດຈ້າຍັງສົມຕຕួលແນະນຳຍໍມາຮູບຕຽດຈາຍຄືລູກວິຊາລູກຊິພົນລະກອນໃນກໍເຣຍຈ້າ បាទសូមជម្រាបសួរបងប្អូនខ្ញុំជម្រាបសួរដល់អ្នកស្មុគស្មុគនិងដល់បងអាចជាវិក្កមបងណាហើយជម្រាបសួរដល់បងប្អូនអាចនៅតាមបណ្ដាជំនុំប្រជុំពេលខ្ញុំបងតាមវិញគាត់ណាបាទខ្ញុំចង់សួរសំណួរទៅកាន់លោកវិក្កមនំពីថាតើក្នុងស្រុកខ្មែរយើងដូចជាក្នុងសង្គមយើងតើមានច្បាប់បន្តបត្តិសញ្ញាអីទេដែលនៅពីដែលពុកម្ដាយនិងព្រះមិនដល់នរណាម្នាក់ ហើយដល់ឲ្យកូននឹងទៅចូលអំណលនឹងជំនុំជាតិទូទាត់ប្រមាណគាត់មិនចង់សងទេហើយត្រូវតែសងដែរឬក៏យ៉ាងណាបើតាមខ្ញុំឃើញវាមានច្រើនណាស់ក្នុងសកម្មលក្ខណៈហ្នឹងគឺកូនធ្វើការតរពីម្ដាយគាត់ដល់កូនដល់ចៅនេះក៏មានដែរហ្នឹងហើយអញ្ចឹងបើសិនជាគាត់មិនចង់ធ្វើហើយមានការបង្ខំពីពុកម្ដាយឬក៏ពីសហគមន៍កម្មលក្ខណៈហ្នឹងតើអ្នកណានឹងត្រូវចាត់ជាការមិនដែរតែគាត់មានចាត់ជាការមិនដែរបាទ ចាអរគុណលោកវិសាលចាចាចឹងសូមបង្គោលសំណួរទៅលោកវិញចាតើមានអ្នកណាជាអ្នកទទួលខុសត្រូវឬអ្នកណាជាអ្នកចាប់ចាយរឿងនឹងរឿងកុមារដែលត្រូវធ្វើការដើម្បីជួយសងបំណុលឪពុកម្ដាយនឹងចាបាទនៅការងារដែលយើងពិនិត្យមើលយើងមើលកិច្ចសន្យាការងារតើនៅក្នុងកិច្ចសន្យាការងារម្ចាស់នឹងមានចែងរឿងជំពាក់បំណុលកាត់រំលោះអត់ទីមួយ បើអញ្ចឹងបើក្រៅកិច្ចសន្យាការងារវាជាបំណុលរវាងបុគ្គលនិងបុគ្គលដូច្នេះយើងមិនអាចចូលអានឹងបបោះស្រាយថាជាទិសភាពបំណុលឬបំណុលដល់បង្ខំការងារដល់បង្ខំទេបាទនេះជាកត្តាទីមួយដែលយើងត្រូវប្រុងប្រយ័ត្ននៅក្នុងការបកស្រាយបំផុតទី2តើនៅមានច្បាប់ណាមួយដែលមិនអាចឲ្យបុគ្គលទៅចាប់ប្រាក់បំណុលពីស្ថាប័នរដ្ឋធុរឬក៏បំណុលរវាងបុគ្គលនិងបុគ្គលនៅលើពិភពលោកជាអត់មានតរទៅសោះ បាទនេះយើងត្រូវតែប្រុងប្រយ័ត្ននៅក្នុងការបកស្រាយហើយទី3ជាការពិតយើងមិនអនុញ្ញាតឲ្យបំណុលនឹងទៅកុមារទៅដោះបំណុលទេទោះបីស្ម័គ្រចិត្តឬមិនស្ម័គ្រចិត្តក្តីប៉ុន្តែនៅក្នុងការអនុវត្តជាក់ស្ដែងប្រហែលជាគ្មានបុគ្គលណាមួយដែលផ្ដោះបំណុលឲ្យគេហើយត្រូវនៅពេលដែលពុកម្ដាយគ្មានលទ្ធភាពទៅតម្លាក់ឲ្យទៅលើកូនទេដូច្នេះបើករណីគៀបសង្កត់ដោយលក្ខណៈបំណុលបែបនេះ កុមារឬក៏ជនដែលត្រូវទទួលរងបំណុលបន្តអាចរៀបការទៅសមត្ថកិច្ចបាទពីព្រោះយើងមានច្បាប់ព្រហ្មទណ្ឌបាទយើងមានច្បាប់ស្តីពីការជួញដូររួមទាំងការកេងប្រវ័ញ្ចដទៃទៀតត្រូវបានអនុវត្តផងដែរបើមានរៀបការជួញសមត្ថកិច្ចហើយខាងយើងខ្ញុំសូមបញ្ជាក់ថាការស្រាវជ្រាវរបស់យើងខ្ញុំមិនកែកជំរឿរហូតដល់ផ្នែកហ្នឹងដើម្បីធ្វើសម្ភាសឬករណីមួយមួយបាទដូច្នេះយើង ត្រូវតែមានការប្រុងប្រយ័ត្នហើយនៅក្នុងការបកស្រាយណាមួយហើយធ្វើឲ្យមានការយកច្រឡំដល់ទស្សនវិជ្ជាដូច្នេះខ្ញុំសូមជម្រាបជូនថាបើករណីមានការគៀបសង្កត់បែបនេះបាទសូមមេត្តារាយការណ៍ទៅសមាជិកនិងការកសាងសំណុំរឿងម្ដងបាទពីព្រោះបំណុលនោះជាបំណុលរវាងបុគ្គលនិងបុគ្គលទេបាទកុំឲ្យធ្លាក់ទៅដល់ក្មេងឯក្មេងឬក៏អ្នកជន់ដែលមានកម្លាំងពលកម្មធ្វើការងារដល់ទៅទៀតក៏មិនអាចទទួលរងបំណុលនឹងបានដែរបាទតាមទស្សនវិជ្ជាខ្ញ
lượng đang trả đón hay tẹt tô nâng thằng thả xông ở chuối đó sai bánh hà nâng ta tẹt tô nâng cao run trả của ma ở thư ca nghiên là tam sắp cam lọ đại dịch đây bảo đó mà bỏ ở sân công thì vớ vì ai cũng phải bỏ đó của ma vì thưa ai của ma tôi chỉ tỷ ca ấy chỉ đám nữa ta khang cái xuông miên vì thiên ca ấy đại tế rư có chặt tục tha miên bánh hà ấy tế dương chặt tục tha bởi bạc cạn ấy đập tế tức đó bầm nó lại của ma ấy cứ chịu bọt là mơ mùi cạn chụp bây giờ cài cái đó chụp bây bộ cô nào cái đó bà xem mặt cách nhân viên miền cái thiên cả đó sai thì pí dương có mình đai rồng lâu đai con cạn này cụ ma song sai thưa ca rư có cạn này phật bậc này phật cam cụ ma rì ca mặc hàng dương khiêm miền thải ca là bây sự cụ ma dương miền thải ca sinh nhập ở cụ ma ban cho liên sốt và đâu có đa chủng liền bà hai những con cá nuôi vật cùng rồng lo máu mình miền đây làm nọ sai đi xong chủng liền tha cụ ma bây con nè thưa ban tục sát kịp này phật cam cụ ma này chẳng ai ban ở dương khiếm miên tuổi lấy miên tận lấy miên tăng cướp lo ở tầng ngõ vì thế này mình ai tha quạt đôi chiều không anh khác có cần mà phải mũi mưa tới đôi chiều buồn đau nhẹ đó
Tôi chẳng mấy chỉ phụ là cam của mà để chẳng rút kiếp khác để dương bàn thọt bàn ấy dương tôi về phải là vinh chỉ môi mặt cái kênh ta miên ca khóc hai con qua là hô đông miên con bà đối chứ này hai bàn dương trai tham miên ca phong bởi giặt là hô đông miên bộ phôn miên phây phô tiệt đối chứ này hai bàn dịch nhóm xong đã chia sẻ bị bỏ bó thá áo bị chà nà kể cả này hơi chịu xe dương miên ca sọc xài chứ bà hơi dương miên ca phổ miên đông bởi chà sắp cảm bà đối chứ này hai bàn chỉ nhóm xong bởi chạy chôn tha cơ xuống màn đại phần người kể tạo ý tế hơi dương bởi cả nơi khá đại miên cổ thức nặng đại cháy đón rơi ca mà cơ xuống hơi từ tâm nó có dương miên vị thiên ca chui cơm cổ xa cốt nó không ca có sang chịu thiệt bà dương ai không cả nơi rồi đời khá tại chưa rồi đâu có sao ọt ca nghĩ ai bởi quả ọt bàn tâu phùm sọc xe chung ca và quạt bình tế dương ai miên cam bị thiết đầu đá chung miên và cách mức rồi bỏ của nó bà tụ bây là tập hiệp dương miên cổng nọt ra dương bàn phong phái anh có lỗ một bàn trả bà dù chứ này hai dương trời tôi score tha rừng khá dương trời thầy miên ca thạc cát ní hơi có nhóm chưa chạy tha ông ca lý cả đó trời miên chạy cục vì sai về chung hai nó không kết xác bọt bật ca đã bày ai rồi bài ca ní miên thiệp chưa chạy thì mua lại thì bì dương chưa khám ai được ní dương trời ca tiết kết dụ chết dương bà vì ai chạy bó nâng phanh hai chứ chẳng tiết là đất xa màn đó bà xong ọc cùng chà rồi ông xong át thẻ tôn nâng kết thạc ca như mình đại trả lộng như ông ca lộ nâng cử xuống tầng ngày một chà ปัจจุบันในแต่ปีนี้ปีปัวองค์การสังคมสิบเอ็ดคือจะได้คู่รบรัฐบาลยังดำไปอาจจะรวมจุดไหนองค์การอภิวัตคือเนี่ยได้ดอกสายเป็นมาสังคมสิบเอ็ดเลยคือเรียรัฐบาลจังคือจิการอ๋อคือจะได้คู่ดอกอ๋อตั้งแต่ตอนตัดทางอย่างนั้นคือยื่นคำแต่เมื่อคืนนี้ขนมเพลย์มวยได้เลียบปัวอันนั้นคือจิการอ๋ออย่างทุกข์รวมคืนนี้ให้ดึกชมลึกลางจังทางระบายการ มีมันนองเอาไว้เซนที่ได้ซาแต่ยังเฟอร์นี่วิวิชานเราอัดได้ยังเท่าบ้านจีเจนเชียร์ระบายการนั่งมวยดับไว้สบายเราดับนอสไรจ้ะสมองคุณจานได้ซาแต่เป็นเรื่องมาบางที่เป็นจำใจในคิมซอมอากุลพิคเมื่อตั้งปีรูปจับบ้านจำนายเป็นเรื่องโจรมกับพิธีสารมาเยอะให้กับอากุลชมพูปริมบัติบ้านทุกสับโจรมให้สำหรับปีนี้จานในคิมซอมอากุลซอมอยู่ในปีนี้มาสมองคุณ